ក្នុងរយៈពេលពេញមួយឆ្នាំនេះក្រុមការងារពន្ធដារសម្រាប់បានលើសមិទ្ធផលសំខាន់ៗដូចជាការរៀបចំសិក្ខាសាលាថ្នាក់ជាតិស្ដីពីកត្តាបកិច្ចពន្ធដាររបស់សមាគមនិង បន្ថែមពីនេះទៅទៀតក៏មានការរៀបចំសិក្ខាសាលាចំនួន4ផ្សេងទៀតស្ដីអំពីពន្ធដារនិងក្របខណ្ឌច្បាប់ផ្សេងៗសម្រាប់អង្គការក្រៅរដ្ឋាភិបាលសមាជិកអង្គការកសិករនិងដៃគូនៅខេត្តបាត់ដំបងខេត្តកំពតនិងរាជធានីភ្នំពេញសមិទ្ធផលសំខាន់មួយទៀតគឺការរៀបចំកិច្ចប្រជុំក្រុមការងារពន្ធដារដោយអង្គការសង្គមស៊ីវិល ដែលស្ដីអំពីអត្ថប្រយោជន៍ជាច្រើនដែលនឹងអាចទទួលបានដូចជាការលើកលែងបំណុលពន្ធជាពិសេសការលើកទឹកចិត្តពន្ធសម្រាប់សហគ្រាសធុនតូចនិងមធ្យមដែលចុះឈ្មោះស្ថាប័នត្រឹមត្រូវតាមច្បាប់ក្នុងកំឡុងឆ្នាំ2028ដល់ឆ្នាំ2029នេះទោះបីជាយ៉ាងណាក៏ដោយក៏មានបញ្ហាប្រឈមមួយចំនួនដែលគួរឲ្យកត់សម្គាល់រួមមានសមត្ថភាពរបស់អង្គការសង្គមស៊ីវិល ក្នុងការយល់ដឹងអំពីការអនុលោមតាមច្បាប់ពន្ធដារនៅមានកម្រិតដោយអង្គការសង្គមស៊ីវិលមួយចំនួនមិនបានយកចិត្តទុកដាក់ទៅលើតម្រូវការនិងបទបញ្ញត្តិនៃច្បាប់ពន្ធដារឡើយបញ្ហាប្រឈមមួយទៀតដែលសង្កេតឃើញគឺក្នុងកំឡុងពេលនៃការស្ទង់មតិលើការអនុលោមតាមច្បាប់ពន្ធដារមានអង្គការសង្គមស៊ីវិល និងសមាជិកកសិករមួយចំនួនតូចតែប៉ុណ្ណោះដែលបានឆ្លើយតបទៅនឹងការស្ទង់មតិនេះនិងបញ្ហាការពន្យាពេលនៃការស្នើសុំកិច្ចប្រជុំក្រុមការងាររួមស្ដីអំពីការយកពន្ធរវាងអង្គការសង្គមស៊ីវិលនិងអគ្គនាយកដ្ឋានពន្ធដារ